นนั้งปัจจัยบุญนอกพองไอ้เตะเทนานุปเตียนนอกพองมาโดยในหายกรรมวิธีสำแดงประท้วนั่งสำแดงติดตามตำนาปนได้โยมยึดบานฟื้นน้องออกกันนี่ปัจจัยบุญชูนดอนเนี่ยเมียนกุนคือทาตรกคลักปิดฟื้นเจจำรานประชุนหรือหาทาจิตบนกัดติยุกตะเวตีดำไปชูนดอนเนี่ยเมียนกุนนักน้องทั้งไงนี่โยมยึดบานซัวสำนัวปะระยะติดทอสำนวตีมุ้ยปริยัติข้อบานดอลข้อได้สำรับเรียนตนติงสวัสดิ์เชยสำรับมือดำใบเอาแจ๊กจำยุลสิกใดบานปริยัติข้อนี้จะมีเรียนสู้ตามอัศพหรือเมติกาได้พุทธบรสัตว์หรือแจ๊กดังตั้งแต่ปีพบกับเพียในปิธีศักดิ์สารลมดับในภูมิข้อเดลกัวไอ้เจ๊ดังจิมุนพร้อมแต่งศึกษาไอ้สกอลไตรสรณคมนังสารเจดามลางเกิดโยมยึดพุทธบรสัตปริยัติทอนังโดยยังเรียนแผนตียังไงยังมุนนังฟื้นตำนาปีเนตเตอร์ตรกปูเรียงตรกปีเรียงแคตรีเวยังศึกษาปีแผนตีสันต์เตอร์เจนตามนาเตอร์ตามนาไอ้ยังเกิดเคยเหนี่ยหายบ้านยังจอกเตอร์อ่างการที่ศึกษาแผนที่นั้นก็หาปริยัติท่อเราละจบเติมแมนเทนปฏิบัติท่อฉะนั้นมุ่นหนึ่งยังเติมสมัยหลักเขาคือปรุงเรียนวิธีศาสนาแต่กินแอนนอนท่านแอนไอ้เจงเติมยัยทานเจงไอ้เจงมอนยัยทานเจงไอ้ฉะนั้นอาวิธีปรุงเรียนมุ่นหนึ่งให้เกี่ยหาถ้าปริยัติท่อไอ้ตอนเราไปละจบเติมปฏิบัติตัวละเจงเติมสมัยอย่างนั้นปฏิบัติท่อยังปฏิยัติเต็นั้นคือเรียนแผนที่เรียนขนมแผนที่มือสอบกรุ๊ปไอ้ดอลละขนมทอนั้นสอบไงปฏิยัติทอปูคือเรียนปัตรายใบดอกเรียนปัตรายใบดอกต่างอ้อนั้นคือหาแต่ปฏิยัติทอปีพรวดดำใบเตออนุวัตพูสัลละมัดพูสมาธิพูปัญญาพูไอ้ยังไม่ดังตอนเรายังเรียนดังตรึกสดายมนเรียนตรึกสดายมนนั้นไอ้เกี่ยหาถ้าเรียนปฏิยัติทอปกเพียแต่เตรียมเรียนนั่งเพียทางดาวชิลมดับลมดับนั่งโดยยังจับดาวเรียนอ่ะซอยังมนเกะเกะเรียนคอองอจอบมาสอสะอาใสใสมาสระเป็นตัวมันเล็กบานเรียนประกอบซ้อมสำรวจดักชื่อไงตึ๊กสำรอมเชียงอันแต่ไตรไปดอกนั่งวิชลองการลมดับลมดับนั่งอ่ะนั่งแกหาปกเพียเอาไว้แต่เตรียมเรียนมนเตรียมควายเชียงไอเบื่อตอนเชียงคอของเตรียมแต่ไตรไปดอกมันก้าแต่เบื่อตอนเชียงสะอาใสใสของเตรียมอ่ะก้าบ้านเกะเรียนตามลมดับยังนามไม่ดูยังเนี่ยพอนั่งจังได้ตะบงเกตั้งจับตามเรียนที่ไตรสารณกุมโดยที่เอายังเรียนกี่ตีปังตีปังยังเมียนใบจังเตอร์ตีมวยตีปังขางตามที่หาขาติสารณะปังไอเกะติสารณะปังขางตามที่ตะบงกายม้อปังไม้ปังเออตอนละตีปังกระดาลมัชเชสารณะปึงกำลังโคลนไอเนี่ยคลักปึงรูปสะอาดเนี่ยคลักปึงสำเร็จประรู้เนี่ยคลักปึงกำลังคลังจะทัวกายเงี้ยอัดควาที่เพราะได้เกมีนจุ่มแน่กี่ปึงจุ่มแน่เนี่ยได้เกมีนกำลังกี่ปึงกำลังอังซีอังลีอังไซอังไควอังตอกไอตอนนั้นเนี่ยได้เกมีนรูปสะอาดกี่ปึงสำรอกโอเคไอตอนละเกมเนี่ยมีสำเร็จประรู้กี่ปึงสำเร็จบอกที่ปันตอนเราไปลายยุคจับไปหกเจ็ดแปดล้านต้นเนี่ยสมเลงประรุษก็ยับเนี่ยรูปสะอาดก็ยับการมนต์กีตัดดังประกอบกีมันมึนดอลลาร์ไอ้พวกกีเจ้าได้ไหมตอนเราไปลายยุคจับไปเจ็ดแปดล้านต้นมกันนะยับกีมอตัดดังแทนเลยกีเที่ยวกีมันจังตัดดังแน่อันนั้นออกตีปังนั้นโจละตีปังตีใบกีหาท้าตีปังสั่งตีปังบอนตีปังตีนั้นมาเชสารณะปะระยาวสารณะสารณะนั้นคือถ้าอดเมียนไอเต้โยมอยตรอบสมบัติก็ช่วยแรงบ้านรูปสำรอกก็ช่วยแรงบ้านกำลังก็ช่วยแรงบ้านสำเร็จก็ช่วยแรงบ้านมาโดยฉะนั้นจอมร้อยเมียนแต่สารเมียนแต่ตีนเด้อันนี้ไปตามลมตามจังส้มจิมรีบโยมเนียธาปาริยัติท้อเวียคลายเมาเชียปตรายใบดอกคือเรียนปตรายใบดอกเรียนปตรายใบดอกนั้นคลายเมาสอบไงเกี่ยวชุมหาตะพุทธิกะศักษาปฏิกะศึกษานั่นคือเรียนปฏิบัติดอกนั่นคือเรียนปริยัตินั่นกับมุ้ยเต้ขนมพุทธศาสนาเก็บใบใจถูเรียกปีโยม
អ្នកបួសហើយមានធុរៈ2មកបែបវិបស្សនាធុរៈបួសហើយទៅចម្រើនធម៌ធ្វើតដំធ្វើវិបស្សនាក្នុងព្រៃទៅទៅនិព្វានតែម្នាក់ឯងទៅមួយទៀតកន្ធធុរៈបួសហើយត្រូវរៀនសូត្រដើម្បីជួយមនុស្សរៀនសូត្រឲ្យមានចំណេះដឹងខ្លួនឯងជួយប្រជាជនជួយបង្រៀនគេជំនាន់ក្រោយជួយទ្រទ្រង់សាសនាអាហ្នឹងគេហៅថាកន្ធធុរៈហើយដល់យើងពិបាកហៅថាទៅរៀនសាលាបាលីអត្រៀនសាលាបាលីនឹងហើយគឺទៅរៀនគន្ធធុរៈទៅរៀនសាលាបាលីនឹងហើយគឺទៅរៀនបរិយត្តិធម៌ប៉ុន្តែមនុស្សយើងមានការអភិវឌ្ឍទៅមុខពីសង្គមដើមចំណេះវិជ្ជាចេះតែប៉ុណ្ណេះទេវាអត់មានកុំព្យូទ័រនៅឥឡូវទេពីដើមទទួលស័ព្ទពីជំនាន់ព្រះមកទៅមកឡានក៏គ្មានមីក្រូក៏គ្មានម៉ូតូក៏គ្មានវិទ្យុក៏គ្មានទូរស័ព្ទក៏គ្មានប៉ុន្តែចំណេះដឹងរបស់មនុស្សសព្វថ្ងៃគេប្រើតែម៉ាស៊ីនអស់មានម៉ាស៊ីនច្រូតម៉ាស៊ីនបោកម៉ាស៊ីនកាត់ម៉ាស៊ីនអីសពបែបយ៉ាងរហូតមកដល់កុំព្យូទ័ររហូតដល់ដែកចេះហោះពេញមេឃអញ្ចឹងមនុស្សត្រូវការរៀនរស់ជាមួយនឹងសម្ភារៈអស់ហ្នឹងដើម្បីឲ្យមនុស្សចេះគេយកអាចចំណេះវិជ្ជាទាំងហ្នឹងមកបញ្ចូលជាមួយបរិយត្តិហ្នឹងដល់បញ្ចូលទៅគេហៅថាពុទ្ធិកសិក្សាអញ្ចឹងញោមញាតិឃើញលោកទៅរៀនសាលាបាលីនឹងតើលោករៀនអីពុទ្ធិកសិក្សានឹងគឺត្រូវចេះដឹងទាំងអស់ទាំងផ្លូវធម៌ទាំងផ្លូវលោកទាំងប្រជាជនរស់នៅនឹងគេត្រូវធ្វើម៉េចធ្វើម៉េចទាំងសុជីវធម៌ទាំងសិលធម៌របៀបរស់នៅក្នុងសង្គមអញ្ចឹងសិស្សដែលកើតឡើងមនុស្សដែលកើតឡើងគេយកទៅអប់រំដើម្បីឲ្យមនុស្សយើងនឹងមានសិលធម៌មានសុជីវធម៌បានគេបង្កើតក្រសួងមួយហៅថាក្រសួងអប់រំគេសម្រាប់អប់រំមនុស្សប៉ុន្តែបើអប់រំហ្នឹងមានផ្ដល់បានចំណេះដឹងចេះច្រើនប៉ុន្តែបើសិលធម៌ធ្នាក់ចុះអាហ្នឹងមានការរិះគន់ច្រើនដែរពីព្រោះថាជួនកាលសិស្សសាលាចេញពីសាលាមកជិះតែបសិទ្ធបសាចពេញផ្លូវជួនកាលឆ្លោះគ្នាវាយគ្នានៅឆ្នាក់នៅមុខឆ្នាក់អីទៅបែបយ៉ាងអញ្ចឹងមានន័យថាអាហ្នឹងរៀនបានតែចំណេះប៉ុន្តែថាអប់រំសិលធម៌វានៅខ្វះហើយសុំនឹងបកកើតទៅជាបងធំបងតូចមានចោរកម្មមានវាយកាប់ចាក់គ្នាអីផងទៀតទៅអានឹងមានន័យថាការអប់រំតែខ្វះម្លោះហើយសាសនាគ្រប់ប្រទេសមុននឹងខ្លាយទៅជាមនុស្សគេយកទៅអប់រំទៅរៀនសូត្រសិនដោយឡែកបើខាងប្រសងយើងនេះទៅបួសហើយទៅរៀនតែធម៌សុទ្ធហើយរៀនតែបាលីសុទ្ធហើយអត់ចេះស្អីស្អីទាំងអស់ដល់តែពេលសឹកមកវិញខ្លាយទៅជាកូនខ្មែរមករូបគេដែរអត់មានចំណេះអត់អាចទទួលយកបានទេព្រោះថាស្រុកពីដើមនឹងអ្នកប្រាជ្ញពីសង្គមខ្មែរតាំងពីសម័យអង្គរមកសឹកតែអ្នកប្រាជ្ញចេញពីវត្តចេញពីប្រសងទេសូម្បីប្រទេសជប៉ុនដែលរុងរឿងរីកចម្រើនប៉ុណ្ណឹងហ្នឹងជប៉ុនជាប់សង្គ្រាមលោកលើកទី2មកជប៉ុនអាលេអលុតតិចទីអស់ដែរហ្នឹងហាន់ហោចអស់ដែរហ្នឹងប៉ុន្តែជប៉ុនប្រមូលមនុស្សទាំងអស់យកដាក់នៅវត្តដាក់ឲ្យរៀនចេញពីវត្តរៀនចេញពីវត្តពីព្រោះនៅពេលស្រុកមានសង្គ្រាមអសរទៅជ្រោកនឹងវត្តវប្បធម៌ទៅជ្រោកនឹងវត្តភ្លេងផ្លាត់សពយ៉ាងទៅជ្រោកនឹងវត្តជាងចម្លាក់ក្បាច់ក្បោទៅជ្រោកនឹងវត្តទាំងក្បាច់ទាំងក្បោក្បាន់ក្បងតុយហំតុយនេះអីហ្នឹងវាទៅជ្រោកនឹងវត្តទាំងអស់ដល់តែពេលជាប់សង្គ្រាមគេទៅរៀនពីវត្តចេញមកវិញចេះជាងឆ្លាក់ចេះអសរចេះអានោមអីសពយ៉ាងហ្នឹងហើយដល់ឡប់ជប៉ុនបង្រៀនក្មេងចេះចេញពីវត្តមកហើយឲ្យបញ្ជូនទៅប្រទេសផ្សេងផ្សេងដើម្បីរៀនចំណេះដឹងសពបែបយ៉ាងគាត់ចម្លងមកដាក់ប្រទេសខ្លួនរហូតដល់ប្រទេសជប៉ុនក្លាយទៅជាបច្ចេកវិទ្យាមួយទំនើបកសាងធ្វើស្អីក៏ប្រកែដែរធ្វើគ្រឿងអេឡិចត្រូនិកតាំងពីវិទ្យុមញ៉េទូរទស្សន៍ស្អីសពយ៉ាងឲ្យចេញពីជប៉ុនមកជឿច្រើនដល់ល្អតាមប្រវត្តិចេញពីវត្តហើយយើងអ្នកប្រាជ្ញខ្មែរតាំងពីសម័យអង្គររហូតមកដល់សម័យសង្គ្រាមហើយនឹងសេះសល់ទល់បច្ចុប្បន្ននេះភាគច្រើនរៀនចេញពីវត្តទាំងអស់ម្ល៉ោះហើយបើសិនជាអ្នកប្រាជ្ញទាំងនឹងចេញពីវត្តរៀនចេះដឹងហើយមកសម័យក្រោយនេះយើងអត់ដឹងប្រវត្តិតែយើងធ្លាប់រៀនចេញពីវត្តរហូតដល់សាលារៀនហើយនឹងវត្តនៅជាប់គ្នានឹងតាំងពីបុរាណមកនោះសម្រាប់ពេលដែលមិនទាន់មានក្រសួងអប់រំប្រសង់ថាអ្នករៀនប្រសង់ថាអ្នកបង្រៀនយាយតានឹងគណៈកម្មការវត្តនឹងថាអ្នកកសាងថាបានយើងដាច់ចេញពីវត្តមកធ្វើសាលាបឋមសិក្សាផ្នែកខាងបង្កើតក្រសួងទៅក្រសួងអ្នកគ្រប់គ្រងពីដើមវត្តអ្នកគ្រប់គ្រងទេរហូតដល់គេដាក់នាមថាបើសិនជាកូនខ្មែរល្ងងអ្នកទទួលកំហុសប្រសងដែរអ្នកទទួលកំហុសពីព្រោះអីយើងទូនទីអ្នកអប់រំក្មេងឲ្យក្មេងល្ងងអញ្ចឹងញោមញាតិឲ្យដល់ទៅពេលអញ្ចឹងគេត្រូវយកអាចំណេះទាំងអស់ហ្នឹងយកមកបញ្ចូលឲ្យប្រសងនឹងរៀនផងពីព្រោះថាបើសិនជាលោកបួសទៅហើយលោករៀនតែធម៌រៀនតែបាលីហើយឆ្លាតទៅដល់ពេលលោកចាក់សិក្ខាបទសិទ្ធិត្រឡប់មកវិញខ្លាយវិជាប្រជាជនខ្មែរអត់មានចំណេះដឹងតើជាសសរទ្រូងប្រទេសជាតិដើម្បីបានចាស់ស្លាប់អត់ទៅនៅសល់តែអ្នកជំនាន់ក្រោយនឹងអត់មានចំណេះអត់កើតអញ្ចឹងក្រសួង
ធម្មការនឹងសាសនាយកចំណេះដឹងរបស់ប្រសពរៀននឹងតាំងពីថ្នាក់ទី1ដល់ថ្នាក់ទី12នឹងមានប្រមាណបញ្ចូលក្នុងកម្មវិធីប្រសងរៀនដែរអញ្ចឹងប្រសងរៀននឹងដូចខ្ញុំរៀនមានវិន័យមានកងធម៌សាធនៈសុភាសិតពុទ្ធប្រវត្តិសាសនាហើយនឹងមុខវិជ្ជារបស់ប្រសពរៀននឹងទាំងអស់បានជាប្រសងចប់បាក់ដូចទៅមានសិទ្ធចូលសកលវិទ្យាល័យស្មើជាមួយប្រសពដែរហ្នឹងមកពីរៀនដូចគ្នាអញ្ចឹងនិយាយតាកុំឲ្យឆ្ងល់ថាអញ្ចឹងលោកទៅរៀនហ្នឹងរៀនស្អីគេតាមពិតចំណេះដឹងលោករៀនហ្នឹងរៀនដូចគ្នាទាំងអស់អាទាំងអស់ហ្នឹងគេហៅបរិយត្តិធម៌ដែរញោមណានឹងឆ្លើយទំនួញោមបរិយត្តិធម៌ហ្នឹងអញ្ចឹងហើយមួយទៀតញោមញាតសពថ្ងៃហ្នឹងមានទំនោរដោយសារមិនសូវយល់ពីលោករៀនហ្នឹងអ្នកខ្លះថាអើទៅជួយស្អីទេលោករៀនរៀនយកចំណេះខ្លួនឯងយកលុយគេធ្វើអីទៅជួយទៅអីលោករៀនយកចំណេះខ្លួនឯងថាដើម្បីជួយប្រជាជនដើម្បីជួយសង្គមជាតិបានទីមួយត្រូវឲ្យចេះខ្លួនឯងនឹងមុនបើខ្លួនឯងអត់ចេះទៅជួយអីបានអញ្ចឹងទីមួយត្រូវទៅរៀនឲ្យចេះខ្លួនឯងនឹងហើយណាទៅរៀនទៅចេះទៅអ្នកដទៃវាអត់ទេត្រូវរៀនខ្លួនយើងឲ្យចេះដោយប្រពុតអញ្ចឹងដើម្បីព្រះអង្គមកប្រោសសាទបានព្រះអង្គត្រូវរៀនខ្លួនសិក្សាខ្លួនព្រះអង្គឲ្យត្រាស់ជាប្រពុតសិនបានលោកមកជួយបានអញ្ចឹងចង់ឲ្យមនុស្សមកជួយយើងបានដូចពេទ្យអញ្ចឹងដែរតើគេទៅរៀនខ្លួនគេឲ្យចេះសិនអញ្ចឹងដើម្បីរៀនចេះតើគេរៀនយកចំណេះខ្លួនគេនោះសិនបានគេមកជួយយើងបានអញ្ចឹងកុំឲ្យមានអារម្មណ៍ជាងគេឆ្ងល់ថាអូយទៅឧបត្ថម្ភលោករៀនសូត្រធ្វើអីទេលោករៀនយកចំណេះខ្លួនឯងថាបន្តឲ្យមានចំណេះខ្លួនឯងនោះបានមកជួយគេបានហ្នឹងហ៎ញោមចឹងញោមញាតមានទំនោរអញ្ចឹងអត់ទៅអើពើឧបត្ថម្ភចាប់អារម្មណ៍រឿងលោករៀនទេមានតារិកគុណលោករៀនបន្ថែមទៀតម្លោះឲ្យលោកឥឡូវហ្នឹងបួសរៀនលែងទៅមានធ្លាក់ចប់នាំគ្នាផ្អើលតកោសាសនាវត្តកោសាសកុតកុតប៉ុណ្ណានៃសាលាប៉ុណ្ណានៃសាហាវប៉ុណ្ណានៃយុវវត្តខ្លះរស់លោកចាប់វត្តលែងចង់បានដល់ឡគេអត់ទៅអើពើឲ្យតម្លៃលោកសឹកអស់មកវត្តនៅមកអង្គពីអង្គអង្គពីអង្គអ្នកបួសកាន់តិចអ្នកសឹកកាន់តែច្រើនអញ្ចឹងសាសនាយើងនឹងមានការរៀនថយចុះព្រោះតែអត់មានអ្នករៀនសូត្រដល់ឡអញ្ចឹងបានតលយើងលើកកំកើងការរៀនសូត្រនឹងឲ្យមានចំណេះចេះដឹងឡើងវិញបានសាសនានឹងនៅមកអត់មានចំណេះចេះដឹងអត់បានទេហើយប្រទេសគេអើពើរឿងចំណេះដឹងដូចនៅប្រទេសស្រីលង្កាអីនេះសឹកប្រសងអីខ្លាំងខ្លាំងណាស់អញ្ចឹងហើយឆ្លើយសំណួរទី1របស់ញោមតំណឹងគឺថាបរិយត្តិធម៌ហើយណាញោមណាចំណែកសំណួរទី2បដ្ឋាការនិមន្តប្រសងទេសនាតើគួរនិមន្តដូចម្តេចបើក្នុងវត្តខ្លះក្នុងមានភិក្ខុ2អង្គ3អង្គនៅដែរហើយជាធម្មកថាចារ្យការនិមន្តក៏លោកមកចំពោះអង្គនេះអង្គនោះអញ្ចឹងទៅមានអ្នកខ្លះថាវាមិនត្រូវចាំឲ្យនិមន្តដូចថាមេប្រសងហ្នឹងចាំឲ្យលោកចាត់ចាត់ឲ្យទៅទេកុំឲ្យរើសយកអង្គនេះអង្គនោះហើយតែដល់ដល់មុនលោកចាត់មកគេចាត់មកចាត់ចំលោកអត់ទៅចេះទេឬក៏លោកដែលអត់ទេអត់ទៅព្រោះវាខុសបំណងអ្នកបន់នេះហែអញ្ចឹងតើគិតថាម៉េចអាត្មាជម្រាបប្រាប់ញោមញាតិឲ្យវាមានអញ្ចឹងមែនតាមពិតណាស់សំខទានហើយនឹងបារិពុកកលិកទានខុសគ្នាបើញោមញាតធ្វើសង្ឃទានទៅនិមន្តប្រសងអានឹងអត់ចំល់អង្គណាទេថាខ្ញុំកណានិមន្តប្រសង2អង្គឬក៏ប្រសង3អង្គមកសង្ឃទានគេចាត់អង្គណាមកអង្គនោះឲ្យជាតំណាងសង្ឃយើងយកពាក្យថាសង្ឃទានអានឹងគេចាត់អង្គណាមកអង្គនឹងឲ្យសង្ឃហើយបើយើងរើសខ្ញុំកណាយកនិមន្ត2អង្គចង់បានពិភពមួយអង្គនាមមួយអង្គអញ្ចឹងហើយចាំគេឲ្យមកពិភពសុទ្ធអត់ពេញចិត្តឬគេឲ្យមុននាមសុទ្ធអត់ពេញចិត្តខាងអានឹងទាននឹងធ្លាក់ពីសំមកនៅត្រឹមបាតិកកលិកទានធ្លាក់ពីអបុណ្យធំមកអបុណ្យតូចវិញអញ្ចឹងបើសំទានបើគេចាត់អង្គណាមកទើបនឹងបុស្សថ្មីក៏ដោយសាមណេរក៏ដោយពិភពក៏ដោយនៅតែសំអាដែលពីព្រោះសំអ្នកចាត់ឲ្យមកទទួលទានសំទានគឺសំចាត់ឲ្យមកទទួលទានមិនចំពោះអង្គណាគេនិមន្តជាលក្ខណៈអង្គភាពអង្គភាពសំនឹងត្រែងតែអង្គភាពពីចាត់ឲ្យមកអង្គណាអង្គនឹងឯអានឹងសំទានរីឯចំណែកទេសនាអត់សំទានទេគេពេញចិត្តអង្គណានិមន្តអង្គនឹងពីយកលំនាំតាមព្រះព្រះអង្គណាញោមនិស្ស័យទាំងអស់ខុសគ្នានិស្ស័យញោមនៅភូមិនេះនិស្ស័យញោមនៅភូមិនោះត្រូវមហាមោគលានព្រះអង្គឲ្យមោគលានទៅនិស្ស័យអ្នកភូមិនោះត្រូវសរីបុត្រព្រះអង្គឲ្យសរីបុត្រទៅប្រោនិស្ស័យណាត្រូវអនុនឲ្យអនុនទៅប្រោអញ្ចឹងអ្នកទៅទេសនាតាមនិស្ស័យអ្នកខ្លះស្ដាប់ធម៌អនុនអត់យល់ទេស្ដាប់ធម៌មោគលានយល់អ្នកខ្លះស្ដាប់មកលៀនយល់ស្ដាប់ត្រីបុតយល់អ្នកខ្លះក៏ស្ដាប់ពីព្រះបានយល់អញ្ចឹងទេសនាប្រោសត្វនេះគឺតាមនិស័យហើយបើឲ្យលោកដែលអត់មាននិស័យជាមួយយើងមកលោកទេសទៅលោកទេយើងអង្គុយគូដីលេងនឹងគាត់ចុចទូរស័ព្ទលេងហ្នឹងឯងវាស្ដាប់អត់ចូលឬអត់ពិបាក
ចឹងបានសម័យមីលិនក្រុងមីលិននិងរាជកសែនសត្វព្រះរហន្តទៅដោះស្រាយបញ្ហាមីលិននឹងអត់បានទេមិនមែនលោកមិនចេះទេលោកចេះប៉ុន្តែលោកនិយាយទៅមីលិននឹងអត់ទទួលស្គាល់គឺអត់វិស័យគ្នានិយាយទៅដូចមិនស៊ីខ្សែគ្នាសោះតរតានាកសែននឹងបានកើតឡើងបាត់បួសបាននាកសែនត្រូវនិស័យបានទៅបញ្យលស្ដេចនាកសែននឹងបានស្ដេចក្រុងមីលិននឹងបានអញ្ចឹងបានលោកលើកឡើងថាហេតុអីបានជាព្រះរហន្តទាំងអស់នឹងសត្វអ្នកចេះដឹងមិនក៏ដោះស្រាយវិធៈរបស់ណែស្ដេចក្រុងមីលិននឹងអត់បានថាមិនមែនលោកមិនចេះទេលោកចេះប៉ុន្តែមកពីអត់និស័យហើយដល់អត់និស័យទូមានអត់បានទេតល់តែនាកសែនយើងនិយាយពីសម័យព្រះយើងមើលទេវតាយើងមើលឆានណាឆានអាមាត្យនឹងតែពោះនឹងព្រះអង្គទូមានក៏អត់បានស្រីបុត្រទូមានក៏អត់បានមុខកលៀនទូមានក៏អត់បានព្រះអង្គផ្ដាំថាអណន្តតលអណន្តមិនទូមានបានផ្ដាំអណន្តពីព្រោះគេមានទឹកថេរឹងមានអ្នកមួយថាស្អីឯងសាវកព្រះអីអញ្ញែអ្នកតោងទៅសេះជូនព្រះទៅពោះនឹងកុំតែបានអញ្ជូនទៅគ្មានបានព្រះមកពោះចឹងទេហើយឯងមកណាសាវកឆ្វេងសាវកស្ដាំមែនណានៅតែរឹងមានអ្នកទឹកថេអញ្ចឹងណាចឹងអត់មានពីណាទូមានបានទេអត់ស្ដាប់គេដល់ឡអត់ពីព្រះអង្គព្រះនិព្វានទៅតាបានព្រះអានន្ទយកមកដាក់ព្រំមិនតាន់ទូមានតាបានខ្លោបបានអញ្ចឹងតល់ព្រះអានន្ទអញ្ចឹងវាតល់មាននិស័យដូចញោមញាតឈឺអញ្ចឹងវាតល់ដាក់ឆ្នាំត្រូវហើយបើញោមឈឺសិតតែឈឺកាពះឈឺពវៀនអញ្ចឹងហើយចាប់ទៅគេឲ្យទៅដាក់ឆ្នាំឈឺក្បាលមកដាក់អ្វីមិនត្រូវអញ្ចឹងបើគេទៅរកប្រសំដូចទៅរកពេទ្យអញ្ចឹងញោមញាតឈឺកាពះទៅរកពេទ្យឈឺកាពះញោមញាតឈឺក្បាលទៅរោគពេទ្យឈឺក្បាលញោមមានឈឺពៀនទៅរោគពេទ្យឈឺពៀនហើយដល់តែយើងទៅស្រែងទៅពេទ្យចាត់ឲ្យមកឲ្យអីមកនឹងឯងឈឺពេទ្យចាត់មកទៅពេទ្យឈឺក្បាលមកដាក់បិញត្រូវគ្នាអញ្ចឹងបានការទេសនាគេមិនប្រកាន់អញ្ចឹងទេគេតាមនិស័យញោមណាហើយប្រសងប្រចាំអធិការអញ្ចឹងដែរបើលោកចេះដឹងវិន័យនឹងច្បាស់នោះលោកយល់ហើយពីនិស័យអ្នកខ្លះទៅលោកចេះធោះអាច្រើនមែនប៉ុន្តែលោកទេសទៅគេអត់ស្ូវមាននិស័យម្ល៉េះហើយគេចង់បានអង្គណាដែលមាននិស័យឲ្យគេមុនអង្គនឹងទៅកុំចាំបាច់ទៅយើងចាត់ប៉ុន្តែបើគេមុនសំកទានអានឹងចាប់ចាក់បានប៉ុន្តែបើទេសមិនចេះអានឹងអត់អីទេបើទេសក្នុងវត្តថ្ងៃសិលទេសក្នុងវត្តថ្ងៃសិលគេដាក់វេនគេដាក់លេខរៀងតាមគេចាត់តាំងអានឹងអង្គណាអង្គនោះហើយបានបើថាគេទេសតាមរោងបន់គេឆ្លាញ់អង្គណាគេមុនអង្គណាឲ្យអង្គនងទៅនិស័យរបស់គេវាមានអញ្ចឹងណាយ៉ាងណានេះឆ្លើយសំណួរទី2ញោមប៉ណ្ណឹងស្ដាប់បានហើយណាចូលដល់កម្មវិធីបន់របស់ញោមញាតបច្ច័យ4របស់ញោមញាតដែលបានធ្វើក្នុងថ្ងៃនេះពាក្យថាបច្ច័យ4មានន័យថាគ្រឿងអាស្រ័យវាមាន4ញោមញាតកុំឲ្យច្រឡំពាក្យមួយថាបច្ច័យ4តល់ទៅលោក4អង្គខ្លះថាបច្ច័យ4តល់និមន្ត4វត្ត4អង្គហើយជាពិខុសរហូតដល់អ្នកខ្លះស្អីក៏4ដែរឆ្នាំង4ចាន4សាដក4អាគេយកមកចូលថែមទៀតអត់ទទួលទេថាលើប្រឡង4កសៀវ4ស្អីក៏4ដែរមានអ្នកទឹកដុកអាត្មាមួយគាត់និយាយបដាទីគុណណាមិនញោមអាចារ្យឥឡូវគឺបងអត់ត្រូវអត់ត្រូវមិនញោមតាកណាគាត់អាចារ្យបល័យជើងចាស់គាត់ថាបច្ច័យ4ហ្នឹងគេធ្វើបាន4ទេស្អីក៏4នេះវែក4ស្លាបព្រា4កែ4ប៉ាន់4សាដក4លោក4អង្គដែរហើយលេងអាចារ្យឥឡូវអីវ៉ាន់លេងម៉ាឡានអញ្ចឹងមានតែបច្ច័យម៉ាឡានអាចង់ទៅតាមពិតពាក្យថាបច្ច័យ4មិនមែន4អង្គមិនមែន4វត្តទេប្រមាណវត្តក៏ដោយប្រមាណអង្គក៏ដោយឲ្យតែក្នុងមួយអង្គហ្នឹងបានរបស់4មុខនឹងគេហៅបច្ច័យ4ក្នុងមួយអង្គបានរបស់4មុខទី1ចៃបរៈបច្ច័យបានអាគ្រឿងពុទ្ធសាដកសម្រាប់ស្លៀកពាក់បងបាយត្រៃចពរនេះទី2បណ្ឌបាតបច្ច័យបានចង្ហាន់ទី3សនាសនៈបច្ច័យបានគ្រឿងសនាសនៈដូចជាកទេលខ្នើយភួយមុខអញ្ចឹងទី4បានគ្រឿងឆ្នាំគ្រឿងភេសជ្ជៈដូចឆ្នាំតោះថ្មិញប្រេងកលាឆ្នាំលៀបឆ្នាំពេទ្យអីហ្នឹងមួយអង្គបាន4មុខហ្នឹងគេហៅបច្ច័យ4ហើយហើយចំណែក4អង្គជាចេតនារបស់ញោមទេមិនមែនជាបញ្ញត្តិកម្មឬសង្ឃកម្មទេបច្ច័យ4បុណ្យនោះញោមចង់ធ្វើ100អង្គក៏បានដែរចង់និមន្ត10វត្ត20វត្តក៏បានដែរប៉ុន្តែការនិយមយើងចូលចិត្ត4វត្តឬក៏4អង្គអានឹងជាការនិយមចូលចិត្តទេមិនមែនវិន័យកំណត់ថាអញ្ចឹងទេយើងចង់និមន្តឲ្យបាន100អង្គក៏បានដែរឲ្យតែ1អង្គបាន4មុខវានៅតែបច្ច័យ4អញ្ចឹងណាញោមណាហើយមិនបានធ្វើបច្ច័យ4បច្ច័យ4មាន2បែបបច្ច័យ4បាន2បែបមួយបែបជូនដល់ម៉ែឪនៅរស់រៀនមានជីវិតនឹងគេហៅបច្ច័យ4ធ្វើជាមួយព្រះ
mẹ chăm tới đó ngày bốn phương tâm mà xa chân tư sẽ bắt đầu là Phật vì bốn mai ọt ở đài tiết ọt đi à bà cháy bốn muối cứ tha chun đón mai cháy và rạc bà cháy mơ sự phút khó ai khót chun có đại diện vẹn bàn là họ bắt bà cháy mơ bài chất khót à thế nào thế nào bà cháy mơ cái tên là nói phôi mông khót à nó nâng dục bọc dục vụ được tình thamay đại khót khi liên là phê thị trẻ bà cháy mơ thân nam mà rung ngọp rôn nâng phê thị trẻ bà khót tùm núc bầm rong chứ mơ khót rò ngay ní cái hai thập bà cháy uốn thua chứ môi bệnh bàn bốn pinh năng nhô ngay bốn khăn năng bàn bốn sma nâng bệnh rùn nơi đài sma nâng thua chứ môi bệnh nọ ở dương tà rô bà tế hình đi phùng miên nê bà lăng ca tà lọc màu vinh bạc miên nê tà tà bệnh mô bà ông mê tên là tiên bà rai và đôi chân này hơi nẹ nam miên mai ơ nửa ruột phương bốn chân chứ môi quát bàn bốn tầng dục tầng ngay đô thua chứ môi bệnh chân à nâng bà cháy buôn chứ môi bệnh đó là phê rô con cháu chế lạc lạc vương bôn phở rụp mà ngay bôn thông chết bạc ca sở nạ thuốc đạc mê rô bạc ca ở cái đăng kỳ lưu chết à nâng vương bôn chỉ môi phở xong phần này cho ngài bán bôn khăn con cháu cuộc vương chết cường đại tình mà thuốc bạc cháy bôn tăng bị xa đọc cường phở lông ấy nâng chùn từ mài hào à cha tay đặt đặt nòm chăng con cháu lịch chỉ công thoại công chun rồi bao nâng từ mai ở quạt nhẹ do từ chỉ rồi bao quạt chăng con cháu bàn bôn lắng pro con cháu vừa chỉ mồi pre ở đó là bàn đó cần đặt đại mai mai trong đặt quạt na đi trong phơi ấy là đang trải lều mai chỉ mồi nâng à cha bắt kỹ sụp nè à cha có thứ thằng mai dây tập pre rồi có đặt quạt na dây thằng nhom đặt quạt không đặt quạt tuồng đặt quạt đây chăng tới à con cháu chui chặt chay tam một lon quạt lên chỉ rồi bao dưỡng ấy chỉ rồi bao mai à đang bàn bôn pin nhẹ nhõm nát thay mấy bàn chỉ trời vừa thập ban chỉ trời vừa con cháu trời xong khả mà tu bị quạt pro dưỡng cao lại mọi chuyện bẹt và chạy buồn quạt trả na ai cài thì nhôm nhiệt bàn quạt tục ấy mình đăng cái bàn hạt má ở bàn quạt tục cái hạt má xong xua nhôm mà má tăng kỳ cao mà tôi vào bàn này học bài mai ông của man chan mà nè nhôm na bàn quạt tục đấy còn chân bàn hạt bàn là phải chạy chỉ bẹt quạt rót mình chia nè thao tăng bị cao mô tôn và phân nét liệt vẹn khó ai mai ở phần màn cập lây tăng bị chỉ non à vòn cập tốp chỉ non im mà tôi là lấy nó ở phần màn hao hơi mai ơi thật bọc thật cuộc khó ai mong đê khó ai ở dưỡng ở phần màn cập lây hao miền chăm đại ớt bữa ớt đôi ta thơm à đại nó miền chăm thơm này rồi đôi chân chay và rạng và chay chỉ vẹn gọt mùi tiết hai ở cho sinh ra sinh nặng và chạy đây cái tiêu là nói phôi mông quạt nâng ôi cái chắc ông phẩm màn cặp lê nâng phư ôi chị em ông phẩm màn cặp lê dây nà miên trà mọt ọt đăng tì hiệt chẳng sinh nặng và chạy chỉ bẹt gọt mùi tiết hai ở cho khi liên là phê thị trẻ và chạy tăng phí cao mô tôn và phân này hộp năm mai ông phẩm màn trọc hộp phê thị trẻ mai ông phẩm màn kéo nhôm nà đăng thật là ọt là tăng ọt chẳng sở rộp mô tăng buồn nâng thô ọt thọ ở trẻ đang chân sờ róc lăn tập thói thọ chỉ bẹ cầm non ní bên thân chỉ cái cọt dương vô ca vô bầm non dương mà chỉ vật nó xong từ kia bên đang bầm màn ngày càng rối thế này chỉ bẹ có kỳ trán na chân tại sao mai dương cọt ọt miền cọt tia bầm non tia ca bị dương thế chân hơi dương xong cọt vĩnh tam lăn tập tia phân xong phần nắng mình mà thế vừa kịch mưa tới nó bởi dương kịch thật rồi tập chun mai ơi với nhé nơi bị khmê mai ngôn tất ở dương đó ai ở dương mà ngay pi đó tới bay đó hỏi tần na của con liêm tần na của con đó đây đọc tích đọc ti bình mặc luôn nên tần na con đó đây hỏi mà chín năm mà khai và màn đong cho mà chín năm và màn đong tụm rôm dương trên ngút tất luôn ai ta mai ngút tất ở dương và màn đong mà nẹt nhôm ở tầng đấy cho dương bên ngút tất đọc ai lại mai smile khi hào gì nữa ông và màn thằng con ngút đọc ai là dương ti phòn đong ai cho dương đọc ai là con bàn ti phòn đong smile khi hào gì nữa còn là du bàn smile phượt bòn rồi chắc ơi mai mà trông nó cầm rong hai chung kia nó có trong mà màu như nó và giang nó cái thằng smile là mất chứ cà dương này mấy mai hộp bài chân anh hành lũ nè cà tự kiệt cà nào trui sao trui ấy cái bông mà chỉ lũ chân côn bàn bạch nó bàn cho nó bị ót rồi chỉ lũ ấy này chạy sân lừa côn đặt lừa lừa ấy đừng ai này chỉ lũ cá chỉ lúc hỏi liên tam rồi tới ba phần nó bị tham quay vùng chỉ môi mai lấy cái hiện là mai ban phát nghiệp trên cho hết mình hầu tê bây chẳng ấy tâm rộn từ liên tóc đôi mai chỉ bẹt na chẳng hơi chỉ bẹt khăn chẳng bán cái ao côn trái cua tài sòm cọt miệt ta bay đa nửa ruộng miền chỉ vật ních bẹt nửa ruộng nha nhóm
ថាតោនេសាំងបរិសាមិគាត់ធ្លាប់ចិញ្ចឹមយើងឥឡូវដល់វគ្គយើងចិញ្ចឹមគាត់កិច្ចចាំងនេសាំងបរិសាមិបើគាត់មានកិច្ចរវល់អីកូនចៅមកជួយកិច្ចការងារគាត់កុលវង្សសាំងតបេសាមិប្រតិបត្តិថែរសាពូជពងវងតកូលរបស់គាត់នឹងកុំឲ្យធ្លាក់ចុះទាយាចាំងបដិបច្ឈាមិថែរសាកេយអកដែលគាត់ខំរហោញើហោជាមទុកឲ្យយើងកុំអាចលុបតិចលុបទីមកគាត់ឯចំណែកទី4ទី5គេហៅថាទី4គេហៅថាទី5គេហៅថាតេកណងអនុប្រទេសសាមិលុះណាតែគាត់ស្លាប់ទៅហើយកូនចៅធ្វើបុណ្យតេកណានុប្រទេសឧទ្ទិសកុសលជូនគាត់តេះបានគេហៅកូនល្អអានឹងហើយយើងសងអញ្ចឹងតបស្នងសងគុណតបស្នងសងគុណបើគ្រាន់តែជូនបាយជូនទឹកជូននំជូនចំណីត្រីសាច់អញ្ចឹងគាត់ទៅវិញគក់ច្បាច់អស់អញរំកិញចិត្តប៉ុណ្ណេះមិនតាន់ហៅសងគុណទេគេហៅត្រឹមតបគុណដល់តសងគុណកូនចៅប្រុសស្រីណាញ៉ាំងមេត្តាបៃតាពុំតាន់មានសទ្ធាពុំតាន់មានសិលពុំតាន់មានចក្ខៈពុំតាន់មានបញ្ញាឲ្យមានសទ្ធាមានសីលៈចក្ខៈបញ្ញាឡើងទៅអានឹងបានគេហៅសងគុណបានប្រពុតត្រង់សម្ដែងប្រាប់ពិខុទាំងឡាយថាយោភិកវេមេត្តាបេតរោអសទ្ធេសទ្ធាសម្បទាយសមាតបេតិនិវិសេតិបតតថាបេតិមនាលពិខុទាំងឡាយកូនប្រុសស្រីណាញាំងមេត្តាបៃតាដែលពុំតាន់មានសទ្ធាឲ្យមានសទ្ធាពុំតាន់មានសិលឲ្យមានសិលពុំតាន់មានចក្ខៈឲ្យមានចក្ខៈពុំតាន់មានបញ្ញាឲ្យមានបញ្ញាបានគេហៅសងហើយញាំងគាត់ឲ្យមានសិលឲ្យមានសទ្ធានឹងញាំងរបៀបម៉េចញោមនិមន្តប្រសងមកសំដែងធម៌ទេសនាអញ្ជើញអាចារ្យមកបញ្យលធម៌អានឹងឈ្មោះថាញាំងគាត់ឲ្យចេះស្ដាប់ធម៌ឲ្យគាត់មានសទ្ធាហើយញាំងគាត់ឲ្យមានសិលត្រង់តណាយកប្រសងមកដើម្បីឲ្យគាត់បានសមាធិសិលឬក៏ងាយសិលឲ្យគាត់ទៅវត្តរៀបចំជូនគាត់ទៅវត្តនេះហើយញាំងគាត់ឲ្យមានសិលញាំងគាត់ឲ្យមានចក្ខៈត្រង់តណាត្រង់ពូនចៅទិញរបស់របរបច្ច័យ4យកមកជូនគាត់ឲ្យគាត់ចេះធ្វើបុណ្យតណឹងហើយញាំងគាត់ឲ្យមានចក្ខៈញាំងគាត់ឲ្យមានបញ្ញាត្រង់តណាត្រង់កូនចៅទាំងអស់គ្នានឹងឯងគឺនិមន្តប្រសងមកសំដែងធម៌រកកសែតប្រអីមកឲ្យគាត់ស្ដាប់ឬក៏ដឹកបញ្ជូនគាត់ទៅប៉ុននេះឯនោះឲ្យគាត់ស្ដាប់ធម៌ជាមួយគេជាមួយឯងទៅគាត់នឹងមានបញ្ញាអញ្ចឹងប៉ុនថ្ងៃនេះតើហៅថាសងគុណឬហៅថាតបគុណថាហៅបានទាំងពីរសងគុណផងតបគុណផងពីព្រោះសងគុណកូនចៅបានធ្វើហើយមាននិមន្តប្រសងមានធ្វើទៀនជូនបរិខាឲ្យគាត់ចេះធ្វើបុណ្យបានឲ្យគាត់សមាធិសិលអីហ្នឹងនឹងឲ្យសងគុណហ្នឹងណាញោមអញ្ចឹងបើគ្រាន់តែជូនបាយជូនទឹកនំចំណីទេมันបានធ្វើដូចពេលនេះទេអាហ្នឹងมันគាត់ហៅសងទេតោះយើងធ្វើបច្ច័យ4ជូនគាត់មាននិមន្តប្រសងមានអីមកអញ្ចឹងអាហ្នឹងបានគេហៅសងគុណញោមញាតិពុទ្ធបរិស័ទតនេះអស្ចារ្យណាស់អាត្មាភាពកាលពីមុនធ្លាប់មានរឿងមួយឥឡូវជួបរឿងផ្សេងមួយទៀតនឹកឃើញរឿងកាលពីទៅកំពង់ឆ្នាំងអាចារ្យនោះមកសួរអាត្មាភ័យសំណួរសួរមិនចេះតែភ័យដែរខ្លាចគេសួរអញ្ចឹងទេវបបបអាចារ្យនោះមកសួរថាតិគុណណាកណាសួរមួយសួររឿងអីគាត់សួរថាតិគុណមនុស្សហែងមន់ខុសគ្នាមិនអាត្មាថាមនុស្សមន់មានជំពងមនុស្សមានមាត់មាត់មានស្លាបមនុស្សមានដៃមាត់មានខ្នើយមនុស្សមានជើងវាខុសគ្នាអញ្ចឹងអាចារ្យថាតិគុណឆ្លោយត្រូវហើយប៉ុន្តែខ្ញុំកណាអត់ទទួលយកទេអត់ចង់បានទេចម្លើយនឹងអាត្មាថាចុះបើអាត្មាមិនចេះដែរមិនដឹងទៅប៉ុណ្ណឹងចុះលោកអាចារ្យថាម៉េចអាចារ្យគាត់ថាតិគុណណាខ្ញុំកណាខានចេះមាត់ឯមនុស្សក៏ខុសគ្នាមាត់ណាវាបបាក់សនុកបបិនណាក៏ដោយវាមិនដែលចេះយកកូនទៅផ្ញើយាយវាទេរីឯមនុស្សយើងតែបបាក់អង្គយកកូនទៅផ្ញើយាយអាត្មាថាអឺអាចារ្យឯងថាផ្លូវនោះអាត្មាក៏មិនដឹងដែរអាត្មាមិនដែលគិតដល់នឹងផងដល់អញ្ចឹងទៅបានអាត្មាចាញ់អាចារ្យទៅបកស្រាយវកវកវកអាចារ្យសួរមួយម៉ាត់ស្ទល់ងក់អង្គុយទៅមុខស្ងួតគេនឹកតែអាចារ្យនេះបកកែសួរសួរអញ្ចឹងម្យ៉ាងដែរព្រោះថាយើងរស់នៅក្នុងសង្គមវាតែងតែមានការពឹងពាក់គ្នាហើយគ្រាន់តែខ្លួនយើងមួយមិញហ្នឹងជាពាក់ថ្លៃបច្ច័យ4គាត់សងមិនឈ្នះនេះបើគាត់ទាសងវិញទាកាវិញយើងចាប់ពីថ្ងៃនេះទៅរស់ទីសងតែបំណុលហ្នឹងរស់ទីមិនឈ្នះផងហើយចុះតម្រុំឥឡូវយកចៅមួយទៅដាក់មួយទៀតបំណុលកាន់តែខ្លាំងដែរហើយបើបំណុលកាន់តែខ្លាំងអញ្ចឹងត្រូវធ្វើម៉េចត្រូវរងថ្ងៃរកពេលវេលាធ្វើបុណ្យអញ្ចឹងដើម្បីសុំខមាទោសគាត់វិញកុំឲ្យជាប់កម្មពៀ
បើប្រើគាត់ហើយយើងមិនបានសុំកម្មាទូគាត់ទេជាប់កម្មពៀណាញោមម៉ែឪហ្នឹងបើស្ម័គ្រចិត្តមកមើលកូនមើលចៅឲ្យយើងវាអត់អីទេព្រោះរស់នៅក្នុងសង្គមតែងតែពឹងពាក់គ្នាអញ្ចឹងហើយបើអត់មានលុយចាយបើឲ្យកូនទៅនៅជាមួយម្ដាយបានទៅធ្វើការបានលុយដុល្លារយកមកចាយទាំងអស់គ្នាស្អែកចូលរោងចក្រចង់បានលុយកាក់ទៅកូននឹងងេងងដៃបានណាទៅធ្វើការហើយទៅអត់បានទៅធ្វើការបានលុយឯណាជូនម៉ែឪទៅវត្តបើអញ្ចឹងតលតរេគ្នាទៅវិញទៅមកប៉ុន្តែទោះជាយ៉ាងណាគាត់ជួយយើងហើយយើងក៏ត្រូវជួយគាត់វិញជាពិសេសរើសថ្ងៃរើសពេលវេលាធ្វើបុណ្យជូនគាត់អញ្ចឹងសុំខមាទោសគាត់កុំឲ្យជាប់កម្មពៀបើមិនសុំខមាទោសទេខ្លាចជាប់កម្មពៀញោមអ្នកប្រើម៉ែប្រើឪឯហ្នឹងជាប់កម្មពៀអ្នកខ្លះកើតទៅអត់បានសុំទោសគាត់ទៅជាគោកបីតម្រៃពិសេសអូសអទេសឲ្យគេគេដឹកធ្ងន់ធ្ងន់កើតជាខ្ញុំបង្រើគេអ្នកខ្លះម៉ែឪស្ដីនិយាយជេរថាទៅឯងខំធ្វើមុខកញ្ញើកញ្ញើដាក់គាត់កើតឡើងមុខកញ្ញើឬក្រូចសោអញ្ចឹងមកសបុកគេស្អាតទាំងអស់កញ្ញើតែឯងមួយចេះតែបន្ទោសមិនដឹងស្អីទេស្រែនម៉ែស្រែនឪបកើតកូនមកមុខអត់ដូចគ្នាសោះឲ្យអាបងស្អាតស្អាតឲ្យឯងមុខឲ្យកញ្ញើញើអាក្នុងស្រែនវិញចុងឲ្យស្រែនប៉ុន្តែមកវិញឯងនឹងធ្លាប់ធ្វើមុខកញ្ញើដាក់ម៉ែឪបានមកសបុកកញ្ញើតែឯងអ្នកខ្លះទៀតសម្លក់សម្លឹងម៉ែសម្លក់សម្លឹងឪអត់បានសុំទោសគាត់ជាប់អាភ្នែកនឹងវិជ្ជសលែកើតឡើងមកសបុកភ្នែកគេត្រង់ទាំងអស់វិញតែឯងមួយដើរទៅជើងមើលទៅលិចដើរទៅក្បូងមើលទៅកើតបើបាញ់មាត់ងាប់ទីដកដើមទ្របងាប់កូនប្រទេសអង្គុយតុកជាមួយគេឃើញសម្លឹងមីដល់ទៅទួស៊ីគេទៀវចូលតាមផ្លូវភ្នែកមើលអាតុកធុកធុកដល់ឡើងហៅម៉ូតូហើយអាពីរអ្នកនោះមើលទៅមុខនេះគេហៅឯងហៅខ្ញុំនឹងហៅពីណាទៅភ្នែកនឹងមើលទៅណាផងអានឹងមកពីអីថាមកពីកម្ពីអត់បានសុំខមាទោសម៉ែប្រើម៉ែប្រើឪអីចឹងទៅដូច្នេះបានកូនចៅអ្នកមានធម៌កតញ្ញូគេឲ្យរឹសពេលរឿងថ្ងៃដូចថ្ងៃហ្នឹងអញ្ចឹងធ្វើបន់សុំកម្មាទោសគាត់ពេលគាត់អត់ទោសឲ្យយើងយើងរួចខ្លួនញោមទោះបីថាគុណយើងសងមិនរួចមែនប៉ុន្តែវារួចពីកុំឲ្យជាប់កម្មពៀព្រោះប្រើម៉ែប្រើឪអាត្មានឹកឃើញរឿងមួយទៀតរឿងហ្នឹងថាមិនទាន់សំដែងទេដល់នឹកឃើញវាជួនគ្នាសំដែងប្រាប់ញោមញាតបន្តិចអាត្មាទៅវត្តមួយញោមម្នាក់គាត់មកពីដូចសំឡេងហ្នឹងសំឡេងអ្នកកម្ពុជាក្រមផងគាត់ទូអាត្មាលិគុនណាលិគុនមានដឹងរឿងនិទានមួយដែរមកថារឿងអីញោមបើថារឿងនិទានរឿងនិទានពីសំអាយុអាត្មាលឺចឹងចង់ស្ដាប់មើលញោមនិទានមកសំអាយុរឿងហ្នឹងរឿងនិទានណាលិគុនគេថាមនុស្សយើងពីដើមទៅសំអាយុពីប្រអិនប្រព្រំដល់ទៅសំទៅគេឲ្យយើងបានតែ20ឆ្នាំទេអញ្ចឹងគេឲ្យយើង20ឆ្នាំមនុស្សបាន20ឆ្នាំដល់ទៅពេលសត្វគោសត្វកបីគេឲ្យដល់100ឆ្នាំអាគោកបីនោះវាថាវាមិនយកទេវាយកតែ20ឆ្នាំដែរអាគោកបីគេឲ្យ50ឆ្នាំអញ្ចឹងវាយកតែ20ឆ្នាំទេបើអញ្ចឹងនៅសល់តែ30មនុស្សយកទៀតអញ្ចឹងអា30ឆ្នាំហ្នឹងឲ្យមកខ្ញុំមកយកពីគោកបីមកទៀតបាន30ឆ្នាំមនុស្សឡើងបាន50អាដល់ទៅពេលផុតពីគោពីកបីហ្នឹងមកទៀតទៅស្វាអាយុស្វាគេទៅសុំដែរប្រអិនប្រព្រំគេឲ្យស្វាហ្នឹងបានអាយុនឹង50ឆ្នាំស្វាថាខ្ញុំមិនយកច្រើនទេខ្ញុំយកតែ20ឆ្នាំដែរចឹងនៅសល់30ទៀតហ៎អើមនុស្សយកទៀតបើចឹងទុកឲ្យខ្ញុំអា30ហ្នឹងទៀតឲ្យខ្ញុំបានយកមកបុកអាហារបានឡើងដល់8ស្រាប់តែសัตว์ឆ្កែគេទៅសុំអាយុដែរគេឲ្យ50ទៀតឆ្កែនោះវាយកតែ20ទៀតខ្ញុំមិនយកទេចោល30ទៅបើចឹងអា30ក្រោយមកឲ្យមកមនុស្សយកទៀតបានដល់110ពី8មកបាន30ទៀត110ហើយអាត្មាជិះស្ដាប់មើលគាត់និយាយមានន័យថាម៉េចបាត់ថាតែគុណហើយអញ្ចឹងហើយបានជាយើងរាល់ថ្ងៃហ្នឹងយើងប្រើអាយុយើងសប្បាយជាមនុស្សហ្នឹងបានតែ20ឆ្នាំទេគុណផុតពី20ទៅ50ហ្នឹងយកអាយុគោអាយុកបីមកប្រើទេបានយើងប្រឹងដូចគោរាល់ថ្ងៃហ្នឹងលីរែកទូសែងទាំងយប់ទាំងថ្ងៃគ្មានសម្រាប់គ្មានគិតពីរូបសម្ផស្សថាដើរ50ថ្ងៃជាប់មុខជាប់មាត់ហាលក្តៅអីមិនក៏លែងគិតដែរដូចគោដូចកបីអញ្ចឹងមកពីយើងអស់អាយុមនុស្សហើយយើងយកអាយុគោមកប្រើអត់មកដាក់មើលតែអាយ៉ាព្រោះប្រកាសហើយគាត់ថាដល់លផុតអាយុគោទៅនេះគាត់អស់អាយុគោទៅចូលអាយុស្វាអាយុចាប់ពី6 7 8ឡើងទៅហ្នឹងអាយុស្វាដល់ឲ្យយកអាយុស្វាមកមនុស្សចាស់ហ្នឹងសត្វថ្ងៃដេញព្រើអាយុមនុស្សហើយព្រើអាយុស្វានេះគាត់ឃើញនេះកំាច់កបាំទៅជាមួយចៅមួយថ្ងៃលើកចៅឡើងណាចាក់ជីងជីងណាចាក់ជីងជីងណាចាក់ជីងណាខ្ញុំញ៉ាំបាយណាចៅណាដល់គិតទៅមកទៅកំាច់កបាំបាច់កបាំជាមួយតែចៅដូចស្វាអញ្ចឹងដែរបើថាហ្នឹងមកពីយកអាយុស្វាមកព្រើនេះគុណហើយដល់ឡាផុតពីអានឹងទៅទៀតដល់ឡាពេលឡើងទៅ8ឡើងទៅដល់110នេះបថានិគុណហើយអស់អាយុស្មើអស់អាយុគួរចូលអាយុឆ្កែអង្គុយទៅព្រោះគេមួយថ្ងៃគេថា
អារស់តាពាកតាពាកងាប់ឆឹងណាស្អីតិចមិនត្រូវចិត្តលពូរត់តមលពូរត់តមពេញនឹងធ្វើអីមិនបានលពូត្រូវជេរបចោជេរត្រូវលពូលពូនឹងថាដូចអង្គុយក៏ថាអាយុឆ្កែអង្គុយស្រុះចឹងឯងគាត់ថាធ្វើអីលែងការណាបើថាចឹងបានអាត្មាស្បាត់មើលទៅរឿងមានទៀនបាត់ល្អតែថាប៉ុន្តែវាសំវាសំនៅក្នុងធរលោកចាត់នៅក្នុងធនលោកថាវ័យរបស់មនុស្សហ្នឹងណាព្រះអង្គចាត់អញ្ចឹងញោមមានវ័យក្មេងវ័យស្រួយវ័យលបែងវ័យល្អមកវ័យអោតវ័យកម្លាំងអាយុ40ហ្នឹងវ័យបញ្ញាហើយបានទៅទៀតទៅវ័យកោងវ័យជារារហូតដល់វ័យចុងក្រោយវ័យដេកហ្នឹងលោកប្រៀបធៀបជាមួយសត្វអញ្ចឹងដែរក្នុងធនណាហើយវ័យរបស់យើងហ្នឹងអញ្ចឹងបានថាអាយុយើងចេះតែកើនទៅមុខហើយដូច្នេះតនម៉ែឪនៅរស់រៀនមានជីវិតយើងធ្វើបុណ្យអញ្ចឹងជាការប្រពៃណាកូនចៅណាដែលមានធម៌កតញ្ញូធ្វើបុណ្យជូនម៉ែជូនឪប៉ុណ្ណេះគេហៅកូនល្អគេហៅកូនមិនច្យត់កូនមិនច្យត់គឺកូនមិនងាយស្លាប់តៃហោងទៅឯណាក៏ដោយទេវតាតាមថៃអាសាស្រឡាញ់ចូលចិត្តបើទៅបើកហាងលក់កាហ្វេដាច់ជាងគេបើទៅលក់បាយដាច់ជាងគេហើយបើទៅឯណាមានភ្ញៀវចូលចិត្តគេស្រឡាញ់ឯនោះដោយសារមានធម៌កតញ្ញូនៅនឹងខ្លួនគេហៅថាមហាស្នេហ៍ប៉ាកែបំផុតប៉ាកែខ្លាំងជាងដើរស្រូចទឹកដាក់ខ្សែកថាកសែងយន់ទៀតនោះប៉ាកែណាឲ្យតែមានធម៌កតញ្ញូនេះប៉ាកែទេវតាតាមថៃអាសា